សួស្តីអ្នកគ្នាមកកាន់ Channel កេសាខាំ Gaming ទាំងអស់គ្នាថ្ងៃនេះ admin បានលើកនាំយករឿងផ្លូវហាមឃាត់មកឲ្យអ្នកគ្នាមើលទាំងអស់គ្នាអ្នកគ្នាមួយថ្ងៃនេះ admin អត់បានចេញរឿងសារតែ admin រវល់អឺមើលមេរៀនត្រៀមប្រឡងនៅអាទិត្យក្រោយផងចឹងទៅ admin អត់បានអឺយករឿងមកធ្វើទៀតទេដោយសារ admin រវល់អឺរឿងនេះអឺគឺខូខើខ្លាំងមែនតើអឺគឺថារឿងនេះមួយរឿងពេញហ្មងគឺថាអឺអ្នកគ្នាមើលឲ្យថាពេញចិត្តជក់ចិត្តគឺថាអ្នកខ្លះទៅខ្លាចអ្នកខ្លះទៅអត់ខ្លាចចឹងណាតែខ្ញុំសូមអភ័យទោសផងគឺថាលឺសលេងគេការគេការនឹងគឺថាបងប្អូនខ្ញុំវា ឥឡូវ មកចឹង មក ថាទេ ថា នេះ នេះ យើងចូលទៅកាន់រឿងរបស់យើងហ្មងទៅគឺក្បាលបើក្បាលមកហ្នឹងគឺថាមាននារីម្នាក់គាត់ឈរលើស្ពានចឹងណា admin ក៏មិនដឹងថានាងមានវិបត្តិផ្លូវចិត្តរឿងអីដែរបាទនាងមកចង់ឈរលើស្ពានហ្នឹងប្រហែលជាបង្រងចង់ហក់ពីលើស្ពានហ្នឹងហើយមកទៅហ៎ហើយ admin ក៏ដឹងដែរហើយបន្ទាប់មកនាងក៏បានហក់ពីលើស្ពានហ្នឹងអូយឡើងរន្ធត់ហ្មង admin ឃើញហើយឡើងនេះហ្មងណាបន្ទាប់មកនាងក៏បានស្លាប់ស្លាប់ឡើងចងងហ្មងចា admin ក៏ចង់ខ្លាចដែរចា អ្នកមើលហើយខ្លាចអីហ្នឹងគុំ comment ប្រាប់ admin ម្នាក់មួយផងចាបន្ទាប់មកក៏បានកាត់ចូលមកដល់សាលាដ៏ធំមួយក្នុងសាលាហ្នឹងក៏បានមានរាពីនារីពីរនាក់នារីម្នាក់អឺនេះមានឈ្មោះថាពីនពីនក៏បាននិយាយទៅកាន់ស៊ីងស៊ីងថាស៊ីងស៊ីងអានេះសុំគ្រូចេញទៅមុនអីព្រោះយើងប្រញាប់ទៅលេងមួយសុកទៅលេងផ្ទះសុកហេងស៊ីងស៊ីងក៏បាននិយាយថាអឺអត់អីទេចាំសុំគ្រូទៅពីរអ្នកគេក៏បានបោះអឺមានក៏អត់ដឹងដែរថាពួកគេទៅលេងធ្វើអីកាត់មកដល់ពេលចេញទៅផ្ទះអឺព្រោះថាពួកគេនឹងបញ្ញាប់បញ្ញាបញ្ញាប់ចង់ចេញពីរៀនខ្លាំងមែនតើដើម្បីទៅផ្ទះសុកហេងអឺស៊ីងស៊ីងក៏បាននិយាយថាតោះអឺស្រីពីនយើងទៅផ្ទះសុកហេងហើយពួកគេក៏បាននិយាយថាតោះអឺយើងទៅផ្ទះសុកហេងហ្មងទៅមិនចាំអឺខាតមកទេពួកគេក៏បាននិយាយចោលឡើងមេឃក៏បានចាប់អឺងងឹតមេឃរាប់ភ្លៀងហើយស្រីពីនក៏បាននិយាយថាស៊ីងស៊ីងមេឃចិត្តភ្លៀងហើយអឺស៊ីងស៊ីងក៏បាននិយាយថាមិនអីទេពួកយើងចេះតែដាក់ពួកយើងដើរទៅសិនទៅវាមិនអីទេពួកគេហ្នឹងក៏បានដើរទៅជាមួយគ្នាឡើងសិតស្នាលអញ្ចឹងណាអ្នកទាំងគ្នាអឺតបមកពួកគេពួកគេនឹងពិតជាដើរទៅគឺមិនខ្លាចញញ័រអីត្មហ្នឹងណាថាសម្រាប់ admin វិញគឺថាអូយថាញ័រជើងហ្មងហើយដើរដើរម៉ាក់ម៉ាក់នឹងអីនេះតបមកពួកគេក៏បានដើរទៅដល់ផ្លូវមួយផ្លូវហ្នឹងក៏គេបិទតាហាហាមឃាត់ហើយបន្ទាប់មកពួកគេក៏បានដើរទៅដល់កន្លែងផ្លូវហាមឃាត់ហ្នឹងណាអឺពួកគេក៏បានឈប់កន្លែងហ្នឹងហើយពួកគេក៏បានអឺនិយាយថាសៃពីនក៏បាននិយាយថាអឺផ្លូវគេបិទបាត់ហើយហ្នឹងស៊ីស៊ីក៏បាននិយាយថាអឺផ្លូវបិទចឹងយើងដើររកផ្លូវវៀងផ្សេងទៅសៃពីនក៏បាននិយាយថាមានតែផ្លូវហ្នឹងហើយដើរចិត្តជាងគេណោះបើយើងទៅដើរតាមផ្លូវធំវាអាចនឹងយូរពួកគេក៏បាននិយាយចុះឡើងចុះឡើងហើយក៏ម្នាក់ម្នាក់ហ្នឹងគឺថាអឺពិតជាចង់ដើរផ្លូវហ្នឹងខ្លាំងមែនទែនគឺថារឹងខ្លាំងមែនទែនអត់ចេះមើលផ្លាកសញ្ញាគេទេចាបើ admin វិញ admin ក៏អត់ដើរដែរចាគឺដាក់ហាមខុសប៉ុណ្្នឹងហើយពួកគេក៏បាននិយាយថាសៃពីនក៏បាននិយាយថាអឺចង់យើងដើរផ្លូវធំវិញទៅអីអឺស៊ីងស៊ីងក៏បាននិយាយថាមិនបាច់ទេយើងដើរផ្លូវកាត់នេះទៅវាចិត្តជាងកុំឲ្យវាវាចុកជើងអឺបន្ទាប់មកពួកគេក៏បាននិយាយចុះឡើងពួកគេក៏សម្រេចចិត្តថាហើយអឺមានតែដើរទៅផ្លូវនឹងត្មងទៅមិនបាច់គិតច្រើនទេគឺថាគិតជាស្រាវខ្លាំងមែនតើពួកគេហ្នឹងក៏បានដើរទៅទាំងអត់ភ័យខ្លាចត្មងថា admin វិញអើយគឺថាប្រកាច់នៅនឹងហ្មងថាកាត់មកដល់ផ្ទះរបស់សុខេងអឺគឺពួកគេហ្នឹងក៏បានជុំគ្នាអស់ចឹងណាអឺស៊ូណាក៏បាននិយាយថាតោះយើងធ្វើអាសាយមិនទាំងអស់គ្នាចឹងទៅអឺបន្ទាប់មកស៊ីងស៊ីងក៏បាននិយាយថាមែនហើយមែនហើយយើងធ្វើអាស័យមិនទាំងអស់គ្នាទៅសៃពីនក៏បាននិយាយថាអឺយប់ហ្នឹងយើងដេកនេះហើយស៊ីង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 ក៏បាននិយាយថាអឺបើសៃពីនឯងដេកនៅហ្នឹងយកបានដេកទេអាសាយើងរវល់ស៊ូណាក៏បាននិយាយថាស៊ីងស៊ីងឯងដេកទីនេះទៅព្រោះឯងដើរទៅម្នាក់ឯងក៏វាមានគ្រោះថ្នាក់ខ្លាំងមែនតើស៊ីងស៊ីងក៏បាននិយាយថាយើងអត់ដេកនៅនឹងទេព្រោះយើងប្រញាប់ស៊ីងស៊ីងនឹងក៏ថារឹងខ្លាំងមែនតើចាពួកគេនឹងក៏បានលាគ្នាអញ្ចឹងណាសៃពីនក៏បានលាស៊ីងស៊ីងដើម្បីជូនដំណើរទៅផ្ទះអញ្ចឹងណាបន្ទាប់មកស្រីពីនក៏បានប្រាប់ស៊ីងស៊ីងឲ្យ ដើរឲ្យស្រួលបន្ទាប់មកស៊ីងស៊ីងក៏បានលាស្រីពីនទៅទៅអើយគេថាកាត់ម្ដងមេឃឡើងយប់ហើយនាងអើយគេថា admin ស្រាវណាស់អឺបន្ទាប់មកកាត់មកដល់ស៊ីងស៊ីងនាងក៏បានដើរតែម្នាក់ឯងចឹងថាដើរឡើងយឺតៗមកហើយបន្ទាប់មកក៏បានទៅដល់ផ្លូវបត់ជា2នាងក៏ដឹងថាត្រូវបត់ទៅតាមផ្លូវមួយណាដែរព្រោះសារអឺនាងក៏បានចង់ទៅផ្លូវចិត្តបន្តិចចង់ផ្លូវទៅឆ្ងាយបន្តិចនាងក៏បានកលេចមើលអើយគេថាស្រាវខ្លាំងមែនតើណាអ្នកគ្នាអើយបន្ទាប់មកស៊ីងស៊ីងនាងក៏បានដើរទៅផ្លូវកាត់ទៅព្រោះវាចិត្តជាងហើយនាងដើរតែម្នាក់ឯងទេនាងមិនមែនជិះម៉ូតូជិះកង់អីទេនាងក៏បានសម្រេចចិត្តថាដើរផ្លូវនឹងតែម្នាក់ឯងតែហ្មងទៅនាងក៏ថាចង់ដើរផ្លូវនឹងបន្តិចក៏ថាអត់បន្តិចព្រោះសារនាងដើរតែម្នាក់ឯងហើយពេលយប់ទៀតហើយស្រីទៀតអើយគេថានាងក៏អង្គយូរនាងក៏បានសម្រេចចិត្តថាដើរទៅផ្លូវនឹងហ្មងទៅគេថាដើរគ្មានញញើតអីមកបន្តិចហ្មងណាអើយបើសម្រាប់ admin វិញ admin អត់មានដើរទេចាថា admin សុខចិត្តអឺអត់ទៅហ្មងចាហើយក៏នាងអឺដើរទៅដល់កន្លែងចូលទៅដល់នឹងមុខផ្លូវគេហាមឃាត់ហ្នឹងណាគឺនាងដើរកាន់ទៅចិត្តទៅចិត្តទៅហើយគឺនាងបងរងដើរចូលទៅក្នុងហ្នឹងហើយអើយនិយាយមែន admin ឡើងស្រាវជំនួសអឺស៊ីងស៊ីងហ្មងណានាងក៏បានដើរបន្តិចភ័យបន្តិចចាគឺថាស្រីតែម្នាក់ឯងឲ្យដើរមកកាត់ផ្លូវស្ងាត់អីម្នាក់ម្នាក់ឯងអីទៀតនេះអើយនាងក៏បានដើរទៅម្ដងអឺយំចង់យំបន្តិចអីបន្តិចគេថាអើយអាណិតពិតជាអាណិតនាងខ្លាំងមែនតើតែ admin មិនដឹងធ្វើមិនទេវិសាដំណើររឿងក៏ចេញមកបែបហ្នឹងហើយអើយគេថាដើរទៅមើលឡើងស្រួលឆ្អឹងខ្នងជំនួសហ្មងអើយបើ admin វិញគឺថាដើរបណ្ដោយស្រែកបណ្ដោយនាងក៏បានដើរបានពាក់កណ្ដាលផ្លូវនាងក៏បានឃើញនារីម្នាក់ហ្នឹងណាកំពុងតែដើរលើស្ពានហ្នឹងដែរនាងក៏ថាអើយអឺនាងក៏លេងភ័យហ្មងទៅព្រោះសារតែអឺមានអឺមនុស្សដើរដូចនាងដែរចឹងណាចឹងទៅនាងលេងភ័យត្មងអើយហើយគឺថានាងស៊ីងស៊ីងហ្នឹងអត់ដឹងទេថាម្នាក់ហ្នឹងជាណាគេចឹងនាងគិតតែដើរដើរទៅគឺថាដើរឡើងហួអ៊ីហ្នឹងទៀតណាគឺថាអ៊ីហ្នឹងដើរយូរខ្លាំងមែនទែននាងក៏បានបងរងដើរទៅមុខទៀតគឺថាផ្លូវឡើងងងឹតហ្មងចាអើយបើ admin វិញអើយហើយនាងក៏បានដើរទៅមុខបានយ៉ាងជាយូរដែរហើយនាងក៏បានអឺដើរបន្ទាប់មកនាងក៏បានដើរបន្តទៅមុខទៀតណាអ្នកនរគ្នាអើយថានាងកាន់តែដើរយូរយូរទៅកាន់តែងើទៅចម្លែកអីគេថានាងក៏បានឃើញនារីម្នាក់ហ្នឹងណាគឺថាដើរក្រោយនាងហ្នឹងគេថាអឺមិនក៏ដើរមកមុខនាងលឿនម្នេះនាងគាត់ថាតិចនិប៉នឹងឆ្លងភពទៅអើយគេថានាងក៏បានភ័យស្រន់ស្លាឡើងខ្លាំងមែនតែនអើយនាងគេថានិយាយអីអត់ចេញហ្មងចង់ហាមកនាងក៏បានងាកបែរក្រោយទៅក៏ថាអត់ឃើញអ៊ីម្នាក់នឹងដើរមកពីក្រោយនាងទេហើយនាងក៏ថាអើយថាចាប់ដើមភ័យញ័រជើងញ័រដៃហ្មងនិយាយអីលេងចេញហើយនាងក៏បានកលែកទៅមុខទៅគឺថាបាត់អ៊ីនឹងតាមដងចាគឺថារកគាត់លេងឃើញត្មងអើយថា admin វិញក៏នេះដែរគឺថាភ័យដែរគឺថាវាសួរស្លាប់នៅនឹងហើយនាងបន្ទាប់មកនាងក៏បានរត់ក្បាច់ម៉ែចែកឲ្យនឹងថាអើយរត់ហើយគេថារត់លឿនខ្លាំងមែនតើគេថាអើយបើ admin វិញក្បាច់ម៉ែចែកឲ្យប៉ុណ្ណារត់ទៅប៉ុណ្ណឹងហើយចានាងក៏បានរត់កាន់តែយូរទៅយូរទៅទៅងងឹតទៅឆាប់អឺគឺថាងងឹតទៅងងឹតទៅនាងក៏បន្តអឺខំរត់ទៅទៀតចឹងណាងងឹតងងឹតទៅតមកនាងក៏បានចែកដល់ហើយនាងក៏បានរត់ចូលទៅក៏ថាងងឹតស្រុបតែម្ដងចាក៏ថាមើលផ្លូវមើលស្ពានអីលេងឃើញទាំងអស់គាត់ថាឃើញតែរូបលជាតិដើមឈើនៅគៀននឹងទេចាថាផ្លូវស្ពានអីនឹងលេងឃើញបន្ទាប់មកគាត់ថាមានសំឡេងនារីម្នាក់នឹងក៏បានហៅនាងថាក្មេងស្រីចង់ទៅណាអូយគេថារឿងនេះគេថារន្ធត់ខ្លាំងមែនតើ admin ធ្វើធ្វើរឿងនេះឡើងមកគេថា admin ចង់ឲ្យអ្នកទាំងគ្នាចង់សាកមើលរឿងនឹងចឹងថារឿងនឹងវារន្ធត់ប៉ុណ្ណាចឹងណា admin ក៏អត់ចង់ធ្វើរឿងនឹងដែរតែ admin ចេះធ្វើធ្វើទៅឲ្យអ្នកគ្នាបានមើលចឹងណាថារឿងយើងនឹងចប់បានតែប៉ុណ្្នឹងហើយគេថាពិតជាស្រួលខ្លាំងមែនតើបើសម្រាប់ admin វិញណា admin អត់ហ៊ានដើរទេនិយាយមែន។